សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែកាសែតខ្លីជាមួយគ្នាបន្តទៀតហើយនេះគឺជាអត្ថបទបកប្រែភាគទី44ជាមួយខ្ញុំសុជាតិអត្ថបទថ្ងៃនេះខ្ញុំដកស្រង់ចេញពីកាសែតភ្នំពេញប៉ុស្តិ៍ដដែលហើយថ្ងៃនេះយើងទៅប្រទេសឡាវវិញណាប្រទេសឡាវឡាវ put coffee sector on the boil in annual fest ហើយនេះគឺជាអត្ថបទអញ្ចឹងថ្ងៃនេះយើងសិក្សាអំពីកាហ្វេប្រទេសឡាវថាតើកាហ្វេប្រទេសឡាវគេកំពុងតែធ្វើយ៉ាងម៉េចណាអូខេតោះយើងចូលអត្ថបទខ្ញុំប្របែកជាពីរដូចមេរៀនមុនអញ្ចឹងឡាវ coffee អញ្ចឹងមុនមកយើងរៀនសិក្សាពាក្យថ្មីណាពាក្យខ្លះដែលអាចនឹងថ្មីដែលខ្ញុំគិតថាថ្មីអញ្ចឹងពាក្យទី1គឺពាក្យ on the boil បកប្រែថាជា adjective ជាគុណនាមបកប្រែថាសកម្មឬក៏ខ្លាំងឬក៏ជោគជ័យអមថាគេធ្វើឲ្យកាហ្វេគេសកម្មឬក៏គេធ្វើឲ្យកាហ្វេគេកាន់តែល្បីកាន់តែស្គាល់ឈ្មោះច្រើនឬក៏កាន់តែជោគជ័យគេប្រើពាក្យ to put on the boil annual ជា adjective ដូចគ្នានៅកន្លែងនេះ annual fest បកប្រែថាប្រចាំឆ្នាំ festival អញ្ចឹង festival គឺបុណ្យប្រចាំឆ្នាំណាAnnual festival បបប្រែថាបុណ្យប្រចាំឆ្នាំ Fest ស្មើនឹងពាក្យ festival បបប្រែថាបុណ្យឬក៏ពិធីបុណ្យអូណា Water festival បុណ្យអំទូកខ្មែរ New Year festival បុណ្យចូលឆ្នាំអីចឹងទៅ Host នឹងបបប្រែថារៀបចំឬក៏ធ្វើកម្មវិធីឬក៏ទទួលបងនិយាយពីភ្ញៀវអមរៀបចំបុណ្យអំទូកមួយគេហៅថាអានឹងគេ hosting គេ host the water festival ចូលរៀបចំកម្មវិធីប្រជុំអាស៊ានអានឹងអវត្តខ្មែរយើងរៀបចំកម្មវិធីប្រជុំអាស៊ានអញ្ចឹង Cambodian host the Asian summit អញ្ចឹងទៅ summit បើប្រែថាប្រជុំណាអញ្ចឹង host បើប្រែថារៀបចំពិធីជប់លៀងរៀបចំពិធីទទួលភ្ញៀវរៀបចំកម្មវិធីបុណ្យទាននានាអីចឹងទៅចូលពេលភ្ញៀវគេមកលេងផ្ទះយើងហើយយើងនាំភ្ញៀវយើងទទួលភ្ញៀវដើម្បីធ្វើកម្មវិធីឯមួយអានឹងគេហៅថា host ដែរយើងនាំភ្ញៀវដើរមើលនេះមើលនោះអានឹងគេហៅ host the guest អញ្ចឹង host មានន័យច្រើន host aim មានជាកិច្ចសព្ទ aim ជាចំណាយជានាមបកប្រែថាគោលបំណងឬក៏តោគោលដៅណាបើសិនជាបើសិនជាកិច្ចសព្ទបកប្រែថាគោលបំណងណាក្នុងគោលបំណងដើម្បីអ្វីមួយឬក៏ដើម្បីណាឧទាហរណ៍ថា I come here aiming to eat with you ខ្ញុំមកទីនេះក្នុងគោលបំណងដើម្បីញ៉ាំជាមួយអ្នកអូខេ expand បកប្រែថាពង្រីកឬក៏បង្កើនជាកិច្ចសព្ទ expand ពង្រីកឬក៏បង្កើន domestic sales អានថា sales មាន s ខាងក្រោយណា sale នេះជាទូទៅ sales តែមាន s ទាំងហូតរហូតខាងក្រោយណាអត់មានអត់ s ទេ domestic sale domestic បកប្រែថាក្នុងស្រុក domestic sales បកប្រែថាការលក់ក្នុងស្រុកការលក់ក្នុងស្រុកមានថាលក់ក្នុងប្រទេសហ្នឹងណាមិនមែនទៅស្រុកផ្សេងចង់និយាយថាលក់ក្នុងប្រទេសរបស់យើងគេហៅថាការលក់ក្នុងស្រុកគេហៅ domestic sale ចុះដល់ពេលផ្ទុយនឹង domestic sale គឺលក់ក្រៅស្រុកគេហៅថានាំចេញឬការលក់ដោយការនាំចេញឬការលក់ដែលនាំចេញអូខេតោះយើងចូលអត្ថបទអញ្ចឹងយើងមើលប្រធានសិនប្រធាន Laos put coffee sector on the boil in the annual fest អញ្ចឹងប្រទេសឡាវអូខេយើងឡាវជាប្រធាន put on the boil អានឹងជាកិច្ចការសព្ទ put on the boil អូខេហើយ coffee sector គឺជាកម្មបត្តិអញ្ចឹងយើងបកប្រែ Laos put the coffee sector on the boil in annual fest អញ្ចឹងប្រទេសឡាវបានដាក់កាហ្វេកម្មបណ្ដាវិស័យ coffee sector របស់វិស័យកាហ្វេ on the boil with annual fest ឲ្យសកម្មណា on the boil ឲ្យសកម្មឬក៏ឲ្យល្បីឈ្មោះឬក៏ឲ្យគេស្គាល់ឬក៏ឲ្យជោគជ័យ with annual fest ជាមួយនឹងបុណ្យប្រចាំឆ្នាំនានាណាបុណ្យប្រចាំឆ្នាំអូខេតើយើងមើលអត្ថបទខាងក្រោមអូខេ The Laos Coffee Association ជាប្រធានហើយ is hosting ជាកិច្ចការសព្ទហើយ Second Coffee Festival ជាកម្មបត្តិអញ្ចឹងយើងបកប្រែទាំងអស់គ្នា The Laos Coffee Association L ហៅកាត់ថា LCA
បបយើងបបប្រែថាសមាគម association បបសមាគមកាហ្វេឡាវសមាគមកាហ្វេឡាវហៅកាត់ថា CLCA is hosting កំពុងរៀបចំ is hosting កំពុងរៀបចំ the second Laos coffee festival កម្មវិធីប៉ុនកម្មវិធីប៉ុនកាហ្វេរបស់ឡាវជាលើកទី2យើងបកពីក្រោយវិញណាកម្មវិធីប៉ុនកាហ្វេប្រទេសឡាវលើកទី2 Invientian from Invientian នៅទីក្រុងវៀងចាន់ណានៅទីក្រុងវៀងចាន់ខ្ញុំពេលខ្លះច្រឡំពាក្យ Vientiane នឹងវៀតណាមតែពិត Vientiane ទីក្រុងរបស់ប្រទេសឡាវខ្ញុំធ្លាប់ទៅម្ដងដងដែរណានៅទីក្រុងវៀងហ្នឹងកាលពីឆ្នាំ2002រហូត2003 4 5 6 7ខ្ញុំអាសាទៅព្រោះជាជំនោះខ្លីទេតាមប្រហែលដូចជា50នាទីដល់ហើយអូខេ from December 10 to 12ចាប់ពីថ្ងៃទី from December 10 to 12ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែធ្នូ aiming to expand បើប្រែថាក្នុងគោលបំណងដើម្បីពង្រីក aiming ក្នុងគោលបំណងឬក៏ដើម្បីឬក៏ក្នុងគោលបំណងដើម្បី expand បើប្រែពង្រីក domestic and export sale អញ្ចឹងយើងបើប្រែថាការលក់ដើម្បីពង្រីកការលក់ក្នុងស្រុកនិងនាំចេញនិងការលក់នាំចេញអូខេអញ្ចឹង to expand domestic and export sale អូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានហើយសូមកុំភ្លេចជួយ like បើសិនអ្នកទាំងគ្នាគាត់ថាមេរៀនមានប្រយោជន៍ហើយជួយ comment ផងបើសិនថាខ្ញុំគួរតែធ្វើមេរៀនបែបនេះបន្តទៀតច្រើនព្រោះខ្ញុំឃើញអ្នកមើលដូចមិនសូវច្រើនប៉ុន្មានទេហើយនេះគឺជាអត្ថបទបន្តមួយទៀតដែលតពីអត្ថបទមុនអញ្ចឹងដូចគ្នាយើងមុននឹងចាប់ផ្ដើមយើងបកប្រែពាក្យមួយចំនួនសិនទីដំបូងគឺពាក្យ president ពាក្យ president president គឺនេះ president ខ្លះនេះបកប្រែថាជានាមបកប្រែថាប្រធានក្រុមហ៊ុនឬក៏ប្រធានាធិបតីឬក៏ប្រធានក្រុមហ៊ុនប្រធានអង្គការប្រធានអង្គប្រជុំអីចឹងទៅហៅ president ណាpress conference បើសិនជាអានឲ្យជាប់អាន press conference ណា conference ណា press conference ឬក៏ press conference បើប្រែសន្និសិទសារព័ត៌មាន press បើប្រែសារព័ត៌មាន conference បើប្រែសន្និសិទសន្និសិទមានន័យថាការជួបជុំគ្នាការប្រជុំហ្នឹងណាអញ្ចឹងសន្និសិទសារព័ត៌មានណា press conference play role ហ្នឹងបើប្រែថាមានតួនាទីឬក៏បើប្រែថាដើរតួនាទីណាអញ្ចឹងមានតួនាទីឬក៏ដើរតួនាទី play role អញ្ចឹងគេថាវិស័យកសិកម្មដើរតួនាទីសំខាន់សម្រាប់សេដ្ឋកិច្ចកម្ពុជាអញ្ចឹង agriculture play important role in Cambodian economy អញ្ចឹងណាអញ្ចឹង play role បើប្រែថាមានតួនាទីឬក៏ដើរតួនាទី promote បើប្រែថាផ្សព្វផ្សាយជាកិច្ចសព្ទណាបើប្រែថាផ្សព្វផ្សាយធ្វើឲ្យគេស្គាល់ធ្វើឲ្យគេដឹងអីចឹងទៅឬក៏ធ្វើឲ្យគេបានសាកអីចឹងទៅគេហៅ promote ផ្សព្វផ្សាយបើសិនជាចំពោះសិទ្ធចំពោះសកម្មភាពខ្លះគេហៅថាលើកកម្ពស់ឧបមាថា promote the women លើកកម្ពស់ស្ត្រី promote the rural area student គេថាដល់ថាគេហៅថាលើកកម្ពស់ឬក៏ជំរុញដល់ការ promote បើប្រែជំរុញផងដែរណាដល់និស្សិតនៅតាមជនបទដាច់ស្រយាលអីចឹងទៅ attribute បើប្រែលក្ខណៈណា attribute ជានាមបើប្រែថាលក្ខណៈអូខេតោះយើងចាប់ផ្ដើមមើលប្រយោគអញ្ចឹងប្រធានរបស់កិច្ចសព្ទនេះគឺ LC president LCA president ហើយកិច្ចសព្ទគឺ toll ហើយ press conference គឺជាកម្មបត្តិអញ្ចឹងយើងបកប្រែទាំងអស់គ្នាអញ្ចឹងយើងស្គាល់ប្រធានកម្មកិច្ចសព្ទហើយនឹងកម្មបត្តិហើយអញ្ចឹង LCA president LCA president បកប្រែថា LCA នឹងគឺ Laos Coffee Association អញ្ចឹងប្រធានក្រុមប្រធានសមាគមប្រធានសមាគមកាហ្វេឡាវឈ្មោះលោកប៊ុនហឿងលីតដាងលោកប៊ុនហឿងលីតដាង told a press conference
បាននិយាយនៅក្នុងបាននិយាយនៅក្នុងសន្និសិទ្ធសារព័ត៌មាន1 Total Affairs Conference បាននិយាយនៅក្នុងសន្និសិទ្ធសារព័ត៌មាន1 on Thursday កាលពីថ្ងៃប្រហ័ស The festival would play an important role in promoting special attribute of Laos coffee to drinker around the world អញ្ចឹងបើប្រែថា the festival បើប្រែថាពិធីបុណ្យ would play ចង់និយាយថាកម្មវិធីបុណ្យជាតិអីគេហ្នឹងណា would play ឬកម្មវិធីបុណ្យកាហ្វេហ្នឹង would play important role នឹងមានតួនាទីយ៉ាងសំខាន់អូខេនឹងដើរតួនាទីយ៉ាងសំខាន់ would play important role in promoting the ក្នុងការជំរុញឬក្នុងការផ្សព្វផ្សាយ the special attribute លក្ខណៈពិសេសលក្ខណៈពិសេស of Lao coffee នៃកាហ្វេរបស់ Lao to drinker ទៅដល់អ្នកទទួលទានឬក៏អ្នកពិសាកាហ្វេនានាជាច្រើនណា around the world ពាសពេញពិភពលោកអូខេអរគុណអ្នកនរគ្នាយើងចាប់ត្រឹមនេះហើយសង្ឃឹមថាអ្នកនរគ្នាទទួលបានចំណេះដឹងថ្មីហើយសូមជួយចុច like បើសិនជាអ្នកគិតថាមេរៀននេះមានសារៈសំខាន់ហើយឬក៏ចង់ឲ្យខ្ញុំធ្វើមេរៀននេះបន្តទៀតហើយសូមជួយ comment បើសិនជាមានសំណួរផ្សេងៗអរគុណជម្រាបលា